អូខេសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel KX Money Online អូខេថ្ងៃនេះដែរខ្ញុំមានកម្មវិធីថ្មីទៀតហើយដែលចង់ចែកចំណាយពុកម៉ែបងប្អូនទាំងអស់គ្នានិយាយទៅគឺកម្មវិធី Game អូខេនេះគឺកម្មវិធីដែលខ្ញុំគូសហ្នឹងហ្នឹងហើយកម្មវិធីមួយហ្នឹងគឺកម្មវិធី Game ដែលយើងធ្វើការលេង Game ទៅគឺយើងទទួលបានលុយចេញពីកម្មវិធីមួយហ្នឹងហើយអូខេតោះកុំឲ្យខាត់ពេលយូរចូលទៅកាន់ Play Store ដើម្បីដំណើរកម្មវិធីមួយហ្នឹងទាំងអស់គ្នាអូខេតោះនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាចូលទៅកាន់ Play Store ពុកម៉ែបងប្អូនទាំងអស់គ្នាសូម search ឈ្មោះនេះទៅកម្មវិធីនេះអូខេនេះដែលខ្ញុំគូសហ្នឹងឬក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងក៏បានដែរខ្ញុំនឹងដាក់ link ហើយនឹងដាក់លេខកូដណែនាំសម្រាប់ការចុះឈ្មោះជាមួយនឹងកម្មវិធី game មួយហ្នឹងអូខេដើម្បីរកលុយជាមួយ game មួយហ្នឹងអូខេហ្នឹងហើយតោះឥឡូវដោយសារតែខ្ញុំបានដំឡើងរួចហើយអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាសូមដំឡើងទាំងអស់គ្នាទៅឥឡូវខ្ញុំធ្វើការចុចចូលតែម្ដងហ្នឹងហើយឥឡូវសូមធ្វើការរងចាំបន្តិចទៅឥឡូវពងធ្វើការចូលទៅក្នុងកម្មវិធីហ្នឹងហើយអូខេហ្នឹងហើយឥឡូវខ្ញុំធ្វើការចូលទៅក្នុងកម្មវិធីមួយហ្នឹងទាំងអស់គ្នាឥឡូវចាំតិចទៅពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយគឺដំបូងគឺវាលោតចេញទម្រង់បែបនេះអញ្ចឹងយើងចុចពាក្យខាងក្រោមនេះនេះចុចពាក្យខាងក្រោមហ្នឹងទៅឥឡូវសូមធ្វើការថយជាមួយថ្នាក់400 point អូខេហ្នឹងហើយអញ្ចឹងគឺគេនេះគេដាក់គំនូសឲ្យប្រមាណបងប្អូនទាំងគ្នាធ្វើតាមគេនេះគេសញ្ញារុកដៃហ្នឹងហ្នឹងហើយយើងធ្វើការធ្វើតាមគេទៅយើងធ្វើការបាញ់ហ្នឹងទៅយើងធ្វើការបាញ់ហ្នឹងទៅគឺយើងទទួលបានកបពេជ្របន្ថែមហ្នឹងអូខេអូខេកុំធ្វើនិយាយទៅយកបាញ់កុំអោយអាគ្រប់ពេជ្រហ្នឹងវាធ្លាក់ឥឡូវយើងធ្វើការមើលពាណិជ្ជកម្មហើយសារយើងមានកំហុសការបាញ់វាទៅគឺវាធ្លាក់ទៅចំរបស់យើងទៅចំអានេះអាយកក្រោះហ្នឹងអូខេហើយខ្ញុំធ្វើការលេងម្ដងទៀតហ្នឹងហើយតោះឥឡូវយើងធ្វើការចុចចូលប៉ះវាម្ដងទៅអូខេហ្នឹងហើយនឹងហើយហើយអ្នកទាំងអស់គ្នាគឺគាត់ធ្វើការបាញ់យើងដូចខ្ញុំទៅយើងគិចវាបាញ់វារហូតទៅគិចនេះឥឡូវខ្ញុំធ្វើការបើកហាប់ហើយនិយាយទៅមុនបើកហាប់យើងធ្វើការមើលពាណិជ្ជកម្មតិចសិនជាមួយកម្មវិធីនេះអូខេខ្ញុំនឹងចាប់មើលពាណិជ្ជកម្មមួយនេះខ្ញុំប្រាប់ពីរបៀបដែលដាក់លេខកូដណែនាំដើម្បីលោតចេញលុយអូខេឥឡូវខ្ញុំចាំតិចទៅពួកមកបងប្អូនទាំងអស់គ្នាហ្នឹងហើយ
អូខេអូខេនឹងហើយចិត្តចប់ហើយឥឡូវខ្ញុំប្រាប់ពីរបៀបដាក់លេខកូដលេខកូដអ្នកណែនាំដាក់នៅកន្លែងណាទូបាន31ក៏ពេចទៀតអូខេឥឡូវខ្ញុំធ្វើការគេដាក់បាញ់ទៀតណាតើនឹងអីហ្អងឥឡូវធ្វើការបាញ់មួយទៀតមកនេះដល់ហើយអូខេឥឡូវទៀតណាឥឡូវខ្ញុំសុំថយមកថយថយអត់កើតទៀតនេះឥឡូវខ្ញុំមើលប្រាប់ពុកម៉ាបងប្អូនអ្នកគ្នាពីរបៀបដាក់លេខកូដឃើញដំបូងគឺយើងលោតតែចំនួនប៉ុណ្ណឹងឯងយើងអត់មានកន្លែងមើលលុយអញ្ចឹងណាអូខេឥឡូវយើងនេះចុចកន្លែងនេះអូខេចុចកន្លែងអមហ្នឹងទៅតាមខ្ញុំទៅហើយចុចកន្លែងសញ្ញាត្រប្រាក់ហ្នឹងទៅគឺយើងឃើញកន្លែងដាក់លេខកូដមួយអូខេចាំទីពុកម៉ាបងប្អូនអ្នកគ្នាពុកម៉ែបងប្អូនអ្នកគ្នាសូមចុចកន្លែងសញ្ញានេះកន្លែងសញ្ញាប្រអប់សារហ្នឹងហើយចុចកន្លែងទៀត200កូពិចហ្នឹងទៅកន្លែង200កូពិចកន្លែងនេះនេះអូខេកន្លែងខ្ញុំចុចថយហ្នឹងឡើយខ្ញុំធ្វើការដាក់លេខកូដដើម្បីទទួលបាន200កូពិចបន្ថែមទៀតអូខេអូខ្ញុំបានដល់300កូពិចអ្នកនរគ្នាអូខេហ្នឹងហើយតំពិននេះកាដាក់អូវាដាក់បោកវាមិនដាក់បាន200សុទ្ធទេចឹងការវាវាឲ្យយើងតែ200គេថាបានអ្នកការវាឲ្យដល់300ក៏ថាបានវាដោយនេះណាឥឡូវខ្ញុំធ្វើការថយចេញព្រោះខ្ញុំបានដាក់លេខកូដហើយឥឡូវយើងទៅធ្វើការមើលទាំងអស់គ្នាជាមួយនឹងនេះឥឡូវគេវាលោតឡើងនេះមួយទៀតអ្នកនរអស់គ្នាឃើញដបងគឺជាស្រ័យនេះឡើងដបងគឺវាលោតតែ2កន្លោនេះមែនអត់ឥឡូវវាលោតឡើងសញ្ញាដុល្លារឡើងនេះហើយសម្រាប់ការរកលុយអញ្ចឹងណាហ្នឹងហើយតើឥឡូវយើងទៅមើលបន្ថែមទៀតនៃការរកលុយនេះមែនអេនេះឡើងទីងក្របអូខេខ្ញុំសុំខ្វាយវិញវិញហ្នឹងហើយនិយាយទៅវាមានការលេងតែប៉ុណ្្នឹងអត់មានអីងាយងាយទេនិយាយទៅមានតែការលេងបាញ់នេះបាញ់អាដុំហ្នឹងដើម្បីទទួលបានលុយហើយយើងមើលពាណិជ្ជកម្មវាទៅគឺយើងទទួលបានលុយហើយអូខេគឺវីដេអូនេះយូរមែនតើដោយសារតែមានពាណិជ្ជកម្មហងខ្ញុំប្រាប់ពីរបៀបនេះរៀងយូរដែរអញ្ចឹងសូមអធិស្ឋានផងដោយសារវីដេអូនេះរៀងយូរតិចហ្នឹងហើយខ្ញុំធ្វើការមើលប៉ុណ្ណឹងគឺខ្ញុំសុំឈប់ត្រឹមហ្នឹងអូខេព្រោះឯងនៅក្នុងកម្មវិធីហ្នឹងគឺគ្រាប់ប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាអស់ហើយនិយាយទៅអស់ឡើងប្រាប់
ពីរបៀបលេងអញ្ចឹងណាឥឡូវខ្ញុំទទួលបាន30ទៀតហើយអូខេហ្នឹងហើយគឺមានតែប៉ុណ្្នឹងទេសម្រាប់ការណែនាំពុកម៉ែបងប្អូនដល់គ្នាអូខេបើសិនជាអត់តន់យល់ហើយណាអាច comment នៅខាងក្រោមមកហ្នឹងហើយគឺខ្ញុំមានតែប៉ុណ្្នឹងទេណៃបើសិនជាអ្នកថ្មីអត់តន់បានជួយ subscribe កុំភ្លេចជួយ subscribe អ្នកមួយហើយជួយ like ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូដែលថ្មីថ្មីពី channel KH Money Online អូខេបើសិនជាវីដេអូនេះមានកំហុសខុសឆ្គងសូមអធិស្ឋានផងហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ